Hello and welcome to the channel Learn English for the Words. Today is the great day that I'm gonna to teach you the way how to use English to read vocabularies to our English learners. You know, to read vocabularies are very important and useful to our English learners who are tourist guides that bring tourists to visit Cambodia, especially for tourism sites. Okay, because tourism sites vocabulary is very useful because when you go to visit anywhere or you bring foreigner to visit in Cambodia or anywhere wherever you bring them to visit it, if you don't know the way how to describe, if you don't know the English vocabulary of tourism site to tell or describe of those tourism site to those people, so we cannot bring more and more tourist people or tourist visitors to visit in Cambodia. So in this video I'm gonna to teach you vocabulary related to tourism sites in Cambodia to our English learner. Okay, don't waste our long time. Right now we go to the street point together. Okay, ស្វាគមន៍ប្រិយមិត្តអ្នកសិក្សាទាំងអស់ហើយថ្ងៃនេះវិលមកជួបផ្សាយជាថ្មីម្ដងទៀតជាមួយនឹង channel របស់ខ្ញុំគឺ Learn English for the World ហើយក្នុងថ្ងៃនេះផងដែរខ្ញុំនឹងបង្រៀនបងប្អូនអំពីអង់គ្លេសទេសចរណ៍ដែលវាមានអត្ថប្រយោជន៍ជាច្រើនសម្រាប់បងប្អូនប្រិយមិត្តទាំងអស់គឺរៀនអំពី tourist vocabulary តើអង់គ្លេសទាំងអស់ហ្នឹងវាមានពាក្យអីខ្លះដែលបងប្អូនត្រូវសិក្សាឥឡូវនេះយើងចាប់ផ្ដើមតែម្ដងអូខេពាក្យទី1គឺពាក្យ junction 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 ហ្នឹងគឺគេប្រែថាចំណុចប្រសព្វ junction junction ចំណុចប្រសព្វចំណុចប្រសព្វហ្នឹងគឺសំដៅទៅលើរបស់2ឬក៏ចាប់ពី2ឡើងដែលវាស្ថិតនៅក្នុងចំណុចប្រសព្វណាមួយគឺគេប្រើពាក្យ junction ហើយអា TION បងប្អូនត្រូវចំណាំថាពាក្យហ្នឹងគឺសំឡេងមួយវា sh ណា junction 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 ចំណុចប្រសព្វអូខេទៅមុខទៀតមួយទៀតពាក្យ reach inwards reach inwards អូខេ reach inwards reach inwards reach inwards ហ្នឹងប្រែថាសម្បូរសត្វស្លាបកាលណានិយាយអំពី reach ទៅទេ reach ហ្នឹងគឺប្រែថាមានដូចមានក្រអីចឹងណាប៉ុន្តែ reach in ប្រែថាសម្បូរណា reach inwards សម្បូរសត្វស្លាបអូខេចឹង birds ហ្នឹងប្រែថាសត្វស្លាបអូខេ reach in សម្បូរចឹង reach inwards សម្បូរសត្វស្លាបអូខេទៅមុខទៀតមួយទៀតពាក្យ quadruped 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 ប្រែថាសត្វចតុបាទសត្វចតុបាទហ្នឹងគេសំដៅទៅលើសត្វដែលមានជើង4ចតុហ្នឹងប្រែថា4ហើយបាទទៀតហ្នឹងប្រែថាជើងអញ្ចឹងសត្វចតុបាទហ្នឹងគឺប្រែថាសត្វដែលមានជើង4អញ្ចឹងភាសាអង់គ្លេសប្រើពាក្យ quadruped សត្វចតុបាទសត្វជើង4ណាបងប្អូនដូចគោដូចក្របីមៀងប្រើអីជាដើមហ្នឹងគឺជាប្រភេទនៃសត្វចតុបាទ quadruped អូខេទៅមុខទៀតមួយទៀតហ្នឹងគឺពាក្យ mammals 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 ពាក្យ mammals ហ្នឹងអត់អេទេប៉ុន្តែខ្ញុំដាក់អេដោយក្នុងន័យដែលថាសំដៅទៅលើពាក្យហ្នឹងគឺជា plural noun ឬក៏ពហុវចនៈនាមដែលជាពហុវចនៈអញ្ចឹង mammals ប្រែថា
និកសត្វធនិកសត្វហ្នឹងគេសំដៅទៅលើសត្វដែលចិញ្ចឹមកូនដោយទឹកដោះគោក្របីប្រើមាន់អត់ចិញ្ចឹមកូនដោយទឹកដោះឯងគោក្របីប្រើរមៀងអីចឹងណាហ្នឹងសត្វចិញ្ចឹមកូនដោយទឹកដោះហើយអញ្ចឹងភាសាអង់គ្លេសគេប្រើពាក្យ mammals ហើយភាសាខ្មែរគឺមានន័យថាធនិកសត្វគឺសត្វដែលចិញ្ចឹមកូនដោយទឹកដោះ mammals អូខេតមកទៀតពាក្យមួយទៀតគឺពាក្យ reptile ហ្នឹងប្រែថាឧរុង្គសត្វឬក៏សត្វល្មូនសំបីដណ្ដើកហ្នឹងក៏គេចាត់ទុកជាប្រភេទនៃឧរុង្គសត្វដែរណាសត្វដណ្ដើកសត្វពស់អញ្ចឹងគឺពាក្យអង់គ្លេសគេថា reptile ហើយភាសាខ្មែរឧរុង្គសត្វសត្វល្មូនសត្វដែលប្រើទ្រូងខ្លួនដើម្បីធ្វើដំណើរណាហ្នឹងគឺ reptile ប្រែថាឧរុង្គសត្វឬក៏សត្វល្មូនអូខេតមកទៀតមួយទៀតហ្នឹងគឺពាក្យ fish អញ្ចឹងអា sh ហ្នឹងសំឡេងវា sh បងប្អូន sh fish សំឡេងវា sh ប្រែថាមច្ឆាជាតិណា fish មច្ឆាជាតិហ្នឹងគឺត្រីហ្នឹងឯងបងប្អូនមច្ឆាជាតិ fish មច្ឆាជាតិអូខេតមកទៀតមួយទៀតហ្នឹងគឺពាក្យ crab ហ្នឹងគឺប្រែថាក្តាមអូខេ crab ហ្នឹងក្តាមបងប្អូនដឹងហើយក្តាមអត់មានអីពិបាកព្រោះយើងចង់ប្រើពាក្យក្តាមសមុទ្រដាក់ពាក្យ sea crab ក្តាមសមុទ្រក្តាមស្រែគឺប្រើពាក្យcountryside crab ឬក៏ field crab ក៏បានក្តាមស្រែអូខេអញ្ចឹង crab ក្តាមមួយទៀតពាក្យ lobster ហ្នឹងគឺប្រែថាបង្កង lobster បង្កងអូខេមួយទៀតពាក្យ shrimp ហ្នឹងគឺមានន័យថាបង្គានិងបង្កងពឹសអីប្រហាក់ប្រហែលតែគ្នាណាបងប្អូនស្តៀងគ្នា shrimp បង្គាមួយទៀតពាក្យ snail ហ្នឹងគឺប្រែថាខ្យងបងប្អូនស្គាល់ខ្យងណា snail ខ្យងនេះសំដៅទៅលើខ្យងសត្វនៅក្នុងព្រៃខ្យងព្រៃដោយបងប្អូនទៅព្រៃទៅអីទៅជួបសត្វខ្យង snail ខ្យងមួយទៀតពាក្យ clam គឺប្រែថាលៀសស្គាល់លៀសបងប្អូនញ៉ាំលៀសហារាល់ថ្ងៃ clam លៀសអូខេលៀសអូខេពីទៀតពាក្យ oyster ហ្នឹងប្រែថាងាវបងប្អូនស្គាល់ងាវនិងលៀសហ្នឹងគឺវាប្រហាក់ប្រហែលតែគ្នាទេ oyster និងពាក្យ clam ប្រហាក់ប្រហែលគ្នាគ្រាន់តែងាវនេះថ្លៃជាងលៀសងាវនេះរសជាតិវាក៏ឆ្ងាញ់ជាងលៀសដែរ oyster ងាវមួយទៀតពាក្យ fishing rod ហ្នឹងប្រែថាឡូនេសាទ fishing rod ឡូនេសាទ
lô này sạt nó kia sầm đào từ lừa ti gần lại sầm rạp nẹt đại quan bong sầm nanh dưới rúm nẹt đại ประกอบកិច្ចការងារផ្នែកខាងនេសាទត្រីហ្នឹងកន្លែងទាំងអស់ហ្នឹងគេប្រើពាក្យ lot មានន័យថា low ដូច land lot low ដី low land lot ដី low ពេល fishing lot low នេសាទអូខេទីមកទៀតមួយទៀតហ្នឹងគឺពាក្យ gray cranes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  gray gray ហ្នឹងគឺសំដៅទៅលើពណ៌ដូចថាពណ៌វារាងសដែរយើងពាក្យពណ៌សកមណាអាហ្នឹង gray ដល់ពេល crane ហ្នឹងសត្វនិយាយរួមមកពាក្យទាំងអស់នេះប្រែថាសត្វក្រៀលណាសត្វក្រៀលហ្នឹងជាប្រភេទសត្វដែលមិនសូវសម្បូរឯសប្តាហ៍ថ្ងៃហ្នឹងសឹងតែវិនិច្ឆ័យផុតពូជបាត់ហើយអញ្ចឹង gray cranes សត្វក្រៀលមួយទៀតគឺពាក្យ extinctហ្នឹងគឺប្រែថាវិនិច្ឆ័យផុតពូជថ្នាក់ពាក្យរបស់វាក្នុងទីនេះគឺជា verb ណាវិនិច្ឆ័យផុតពូជដូចសត្វមួយចំនួនដូចសត្វអ្នកគឺរាជហ្នឹងវិនិច្ឆ័យផុតពូជណា extinct វិនិច្ឆ័យផុតពូជអូខេមួយទៀតពាក្យ dolphin ហ្នឹងគឺប្រែថាសត្វផ្សោតអូខេ dolphin សត្វផ្សោតអូខេសត្វផ្សោតហ្នឹងសម្បូរនៅខេត្តកំពង់សោមច្រើនជាងគេណា dolphin សត្វផ្សោតអូខេអញ្ចឹងប៉ុណ្ណឹងចុះហើយគឺមកបងប្អូនយល់ហើយបើអត់យល់ឬក៏បងប្អូនមានសំណូមពរអីបងប្អូនខមមិនពីក្រោមវីដេអូខ្ញុំមកខ្ញុំនឹងព្យាយាមរកពាក្យឬក៏មេរៀនមកបរៀនបងប្អូនទៅតាមតម្រូវការដែលបងប្អូនចង់បានអូខេអរគុណសូមជម្រាបលាហើយជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ